អានេះគឺខ្ញុំលាបរួចហើយតែខ្ញុំលាបឲ្យបងប្អូនមើលអង្គុយកូនខ្ញុំលាបឲ្យបងប្អូនមើលនេះដំបូងគឺយើងលាបអានឹងមកអ្នកទាំងអស់គ្នាលាបចាអ្នកទាំងអស់គ្នាលាបចាលាបទាំងសងខាងហើយយើងទុកចំនួនតែ2 3នាទីទេទុកឲ្យស្ងួតហើយលាបម្ដងទៀតចាទុកឲ្យស្ងួតហើយលាបម្ដងទៀតព្រោះហើយយើងលាប3ដងអ្នកទាំងអស់គ្នានឹងទទួលបានរូបភ្នែកចាដែលវែងហើយខ្ញុំលាប2 3នាទីហើយពេលស្ងួតខ្ញុំលាបម្ដងទៀតហើយលាបម្ដងទៀតហើយពេលស្ងួតបើយើងចង់និយាយថាចង់បានក្រាស់ប៉ុណ្ណាទៀតអ្នកទាំងអស់គ្នាលាបចាមួយសាទៀតពេលតែស្ងួតហើយយើងលាបមួយសាទៀតណាលាបរហូតដល់យើងចង់បានដូចខ្ញុំចង់នេះហើយម៉ាស្ការ៉ានេះល្អអ្នកទាំងអស់គ្នាចាហើយ